លះពីការផ្ដាល់ទឹកដោះសម្រាប់ចិញ្ចឹមកូនសុដនដំណើរឲ្យភាពជាស្រ្តីភាពទៀទៀងសិចស៊ីនិងសម្រស់ក៏ប៉ុន្តែធម្មជាតិផ្ដាល់មិនឲ្យដូចគ្នាទេអ្នកខ្លះមានដ ாம் ត្រង់ធំខ្លះមានដ ாம் ត្រង់តូចខ្លះធ្លាក់ទៅទៀតអ្នកដែលចូលចិត្តស្រឡាញ់ខ្លួនស្រឡាញ់សម្រស់និងភាពទៀទៀងតាមប្រាថ្នាចង់បានសុដនធំស័កសំនិងមានភាពមូខ្លំល្អ អ្វីដែលបដិធម្មជាតិมันអនុញ្ញាតឲ្យមានសម្រាប់ស្ត្រីខ្លះក៏ប៉ុន្តែបច្ចុប្បន្ននេះគេអាចកែឆ្នៃបានដោយវិធីផ្សេងៗមានជាអាចលៀបថ្នាំលេបចាក់បូមឬក៏ឈានទៅដល់ការវះកាត់តែម្ដងក៏ប៉ុន្តែការកែឆ្នៃសម្ភ័ណនេះมันប្រកបថាមានជោគជ័យ100%ដោយបំណងប្រាថ្នាឡើយมันបានដោយប្រាថ្នាផងនឹងអាចជួបគ្រោះថ្នាក់ធ្ងន់ធ្ងរដល់ជីវិតទៀតជាញឹកញយកែសម្ភ័ណដោយវិធីវះកាត់ អាចរៀបដាស់ទៅជារឿងអាស្រ័យនិងបង្កឲ្យមានមរណភាពផងនៅប្រទេសបារាំងដែលល្បីថាមានចំនួនខាងវះកាត់ជឿនលឿនក៏មិនអាចគិចផុតអំពីបញ្ហាគ្រោះថ្នាក់និងរឿងអាស្រ័យនេះដែរកាលពីសប្តាហ៍មុនក្រសួងសុខាភិបាលបារាំងបានថែមទាំងចេញអនុសាសន៍មួយណែនាំឲ្យស្ត្រីបារាំងវះកាត់ដំឡើងទុំហុំសដនដោយពាក់ស៊ីលីកុនទៅវះកាត់ដោះចេញវិញ ពីព្រោះស្រ្តីទាំងនោះអាចប្រឈមនឹងគ្រោះកើតជំងឺមហារីកទៅថ្ងៃក្រោយនេះគឺជាលើកទីមួយហើយនៅក្នុងប្រវត្តិវិជ្ជសាសកែសម្ផស្សបារាំងដែលមានការវះកាត់រួចហើយត្រូវវះជញ្វិញដូចនេះតើការវះកាត់កែសម្ផស្សបំផង់សដនប្រព្រឹត្តទៅយ៉ាងណាខ្លះក្រុមការវះកាត់សដនសុទ្ធតែតួរងគ្រូថ្នាក់ឬយ៉ាងណាឆ្លៀបនៅក្នុងឱកាសនេះនាងខ្ញុំសូមសាដល់បងបង្ហាញពន្យល់បំភ្លឺអំពីការវះកាត់នេះជូនអស់លោកអ្នកពិចារណា រ Вя កកាត់ដំឡើងទុំហុំសុដនឬក៏ដើមត្រូងត្រូវធ្វើឡើងជាលើកទី1នៅក្នុងឆ្នាំ1865ដោយស្ត្រីជនជាតិអាល្លឺម៉ង់កាលនោះពុំតមានផលិតផលអ្វីសម្រាប់មកញាត់បំបောင်းដាក់ក្នុងសុដនទេគេត្រូវវេកយកដុំខ្លាញ់ឆ្លូតរបស់ស្ត្រីជនជាតិស្បែកខ្មៅមកដាក់បន្ទប់នៅក្នុងសុដនស្រីស្បែកស ជាច្រើនឆ្នាំក្រោយមកពលគឺនៅក្រោយសង្គ្រាមโลกលើកទី2ទើបក្រុមអ្នកស្រាវជ្រាវវិទ្យាសាស្ត្របានរកឃើញផលិតផលស៊ីលីកុនចាក់បញ្ចូលដោយផ្ទាល់ទៅបំផောင်းសូដនស្ត្រីពេស្យាចាជប៉ុនអ្នកសាធិភាពជឿនលឿនផ្នែកវិទ្យាសាស្ត្រគេបានរកឃើញនឹងផលិតស៊ីលីកុនបំផောင်းសូដនបានច្រើនប្រភេទក៏ប៉ុន្តែមានតែពីបំណះដែលអនុញ្ញាតឲ្យធ្វើចរាចរណ៍នៅលើទីផ្សារបារាំង ទី1គឺជាស៊ីលីកុនដែលមានផ្ទុកទៅដោយសារធាតុទឹកឬលបាយសេរ៉ូមហ្វីស្យូឡូជីកកញ្ចប់ស៊ីលីកុនប្រភេទនេះមានលក្ខណៈអនុគ្រោះខ្លាំងជាធាតរាវនៃសរីរាង្គរបស់មនុស្សក្នុងករណីមានការបែកប្រេះឬធ្លាយខ្លួនប្រានយើងអាចសរុបយកសារធាតុទឹកនេះបានដោយមិនបង្កគ្រោះថ្នាក់ដល់សុខភាពទេក៏ប៉ុន្តែស៊ីលីកុនប្រភេទនេះមានដំឡៃថ្លៃ តែងងាយបែកធ្លាយនឹងងាយបដូរទ្រង់ហើយមិនតែប៉ុណ្ណោះបังកើតជាស្នាមរលោកនៅក្រោមស្បែកទល់ទឹកខាងអ្នកបន្តិចទល់ទឹកខាងនោះបន្តិចដែលធ្វើឲ្យសុដន់មានលក្ខណៈមូលคลំរលោងល្អអាយុកាលទៀតសោតវាមានក្ល័យយ៉ាងយូរបំផុត10ឆ្នាំគេត្រូវវះកាត់បដូរជិញវិញហើយស៊ីលីកុនប្រភេទទឹកនេះល្បីល្បាញនិងពេញនិយមខ្លាំងនៅទស្សវត្សឆ្នាំ1990 ប្រភេទទី2គឺជាដុំស៊ីលីកុនដែលធ្វើឡើងដោយជែលខាប់ខាប់ស្្អិតស្្អិតស៊ីលីកុននេះមានសភាពធន់ខ្លាំងងាយធ្វើការវះកាត់ញត់បញ្ចូលទៅក្នុងសដន់ມັນងាយប្រេះធ្លាយនិងធ្វើឲ្យសដន់មានលក្ខណៈដូចធម្មជាតិតែម្ដងបើយោងតាមក្រុមគ្រូប៉ាតកែសម្ភ័ងវាគឺជាការពិតណាស់ដែលថាការវះកាត់ដំឡើងទុះទុំហុំសដន់ដោយពាក់ស៊ីលីកុនជាតិជែលគ្មានគ្រោះថ្នាក់ធ្ងន់ធ្ងរដល់សុខភាពនោះ ការសិក្សាជាច្រើនក៏បានបញ្បង្ហាញឲ្យអស់ភាពសង្ស័យដែលថាស៊ីលីកុនជែលមិនបង្កឲ្យមានជំងឺសម្លាក់ជាអង្កទេហេតុដូច្នេះហើយទើបបានជាទីភ្នាក់ងារសុវត្ថិភាពសុខភាពរបស់ក្រសួងសុខាភិបាលបារាំងបានអនុញ្ញាតឲ្យមានការធ្វើចរាចរណ៍ស៊ីលីកុនជែលនេះឡើងវិញនៅក្នុងឆ្នាំ2002តែការរងផលវិបាកក្រោយការវះកាត់គឺมันអាចជាជឿរួចឡើយជាពិសេសបើស៊ីលីកុននោះត្រូវបែក សូមបញ្ជាក់ថាស៊ីលីកូនប្រភេទ gel នេះគ្មានកលកំណត់ពេលវេលាក្នុងការប្រាស់ប្រាទេគឺផលវិបាកលេចឡើងនៅលើខ្លួនស្រ្តីជាអ្នកពែវៀជាអ្នកកំណត់បើតាមទីភ្នាក់ងារសុវត្ថិភាពសុខភាពបារាំងដរដែលដោយមិននយាយអំពីការរំខាននៅក្នុងការបំលៃដោះកូនសម្រាប់ស្រ្តីពែស៊ីលីកូនជាសារធាតុ gel ផលវិបាកដែលគេជួបញឹកញាប់មានជាអាច ការកកកើតដុំជិលីកានៅជុំវិញស៊ីលីកុនដែលយូរយូរទៅអាចបង្កឲ្យមានការឈឺចុកចាប់យ៉ាងខ្លាំងរហូតទាល់តែវាកាត់ជាថ្មីបើក្នុងករណីមានការប្រេះធ្លាយឬបែកវិញទោះដោយការបះតង្គិចក្តីដោយភាពចាស់ជរារបស់ស៊ីលីកុនក្តីនោះវានឹងបង្កឲ្យមានការរលាកឬក៏ឡើងគូនគណ្ឌលទីភ្នាក់ងារសុខាភិបាលបារាំងនៅតែមានក្តីព្រួយបារម្ភចំពោះសំណួរមួយថាក្នុងអាការៈដយូ កាវះកាត់ដាក់ស៊ីលីកុនប្រភេទเจลនេះបំផង់សដនអាចងាយឲ្យមានគ្រោះថ្នាក់កើតជំងឺមហារីករហូតមកទល់នឹងពេលនេះពុំទាន់មានភស្តុតាងគ្រឹះនឹងច្បាស់លាស់ណាមួយបញ្ជាក់អំពីគ្រោះឈានទៅរកជំងឺមហារីកព្រោះស៊ីលីកុនក៏ដោយក៏ការសិក្សាទាំងអស់នោះធ្វើឡើងចំពោះតែស៊ីលីកុនដែលជាเจลវិជាសគោរពតាមបឋានសុខភាពត្រឹមត្រូវតែប៉ុណ្ណោះប៉ុន្តែ តើលោកអាចដឹងបានខាតជែលនៅក្នុងកញ្ចប់ស៊ីលីកុនជាជែលដែលប្រើប្រាស់ក្នុងវិទ្យាសាស្ត្រនេះហើយគឺជាករណីរឿងអាស្រ័យផ្ទុះឡើងនៅឯស្រុកបារាំងស៊ីលីកុនរបស់ក្រុមហ៊ុនសាក់គ្រេស P P បារាំងដែលល្បីល្បាញនិងធ្វើចរាចរដល់ទៅ80%នៅឯបរទេសមានដំឡៃថោកជាងស៊ីលីកុនម៉ាកផ្សេងផ្សេងទៀត តាមការពិតទៅនោះគឺជាស៊ីលីកុនដែលមានផ្ទុកទៅដោយជែលឧស្សាហកម្មមិនមែនជាជែលប្រើនៅក្នុងវិទ្យាសាស្ត្រទេពេលនេះក្រុមប៉ូលីអានតាប៉ុលកំពុងតែតាមស្វែងរកចាប់ខ្លួនប្រធានក្រុមហ៊ុន PEP នេះដើម្បីមកកាត់ទោសតាមផ្លូវច្បាប់ពីព្រោះមានស្ត្រីពីរនាក់ហើយដែលបានស្លាប់ព្រោះជំងឺមហារីកសុដន់នេះ